បាទសួស្តីពុកម៉ែមីមីលោកយាយតាទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួន VIP សម្រាប់ថ្ងៃទី12វិច្ឆិកាឆ្នាំ2025បាទបាទសម្រាប់អសម័យនេះបងប្អូនបានកាក់កបច្រើនច្រើនមែនទែនបាទសម្រាប់បងប្អូនដែលបានឆាតមកយកលេខហើយសម្រាប់ថ្ងៃនេះក៏យើងនឹងសង្ឃឹមជឿជាក់យ៉ាងមុតមមថាបងប្អូននឹងទទួលបាននូវលាភសំណាងទាំងអស់គ្នាហើយសម្រាប់សិស្សសិស្សចាស់ចាស់របស់យើងដែលត្រូវមកសម័យបាទក៏អាចធ្វើការឆាតមកយកបន្តទៀតបានបាទហើយក៏សូមអរគុណសម្រាប់បងប្អូនដែលបានជូនជាសកលបាទមកកាន់លោកគ្រូហើយសម្រាប់បងប្អូនពុកម៉ែមីមីដែលចង់បានលេខល្អល្អកុំភ្លេចបាទលេងជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី12នេះបាទអញ្ចឹងសម្រាប់វេលាម៉ោង10កន្លះព្រឹកបាទសម្រាប់ឆ្នោតយួនថ្មីសម្រាប់ថ្ងៃទី12បងប្អូនពុកម៉ែមីមីលោកយាយតាទាំងអស់គ្នាសូមលេងខ្ទង់30និងសូមធ្វើការលេងខ្ទង់20បាទបាទចំពោះខ្ទង់30សូមធ្វើការបុក30 8 39ធ្វើការលេងនៅពួក ABCD ហើយចំណែកខ្ទង់20យើងយក26និង27សម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីបងប្អូនយើងមានលេខពិសេស VIP លេខតូច2គ្រាប់ប៉ុន្តែតម្រូវឲ្យបងប្អូនលេខទាំង4ប៉ុ ABCD ហើយចំពោះសេវាវិញគឺត្រឹមតែ50000រៀលតែប៉ុណ្ណោះឆ្នោតចិញ្ចោមទៅយកសេវាតាមក្រោយហើយសម្រាប់ម៉ោង4កន្លះក៏ដូចគ្នាគឺមានលេខតូច2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000ដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចឆាតចូល page ទាំងអស់គ្នាគឺខ្ញុំបាទនឹងចាំទទួលចែកជូនទៅកាន់បងប្អូននៅតម្រុយលេខល្អបាទលេខបុកចំតែម្ដងសម្រាប់បងប្អូនយកទៅធ្វើការលេងទាំងអស់គ្នាបាទសម្រាប់ម៉ោង6កន្លះវិញសូមបងប្អូនលេខខ្ទង់30និងលេខខ្ទង់7បាទបាទចំពោះខ្ទង់30នេះយកបុក32 33ធ្វើការបុក A B C D ទៅបាទហើយចំណែកខ្ទង់7យើងយក72 73បាទ72និង73បាទអញ្ចឹងលោកយាយតាបងប្អូនសម្រាប់បងប្អូនដែលមានបំណងចង់បានលេខពិសេសពិសេសកុំភ្លេចលេងជាមួយខ្ញុំបានអាចឆាតមកសុំបានតាមរយៈឆាតចូល page មកបាទគឺខ្ញុំបាននឹងចែកជូនទៅកាន់បងប្អូនបាទហើយបញ្ជាក់ម៉ោងបញ្ជាក់ម៉ោងដែលលេងម៉ោង1កន្លះឬក៏ម៉ោង4កន្លះមកគឺខ្ញុំនឹងចែកជូនទៅកាន់បងប្អូនគ្រប់គ្រប់គ្នាតែម្ដងអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។